គូខៀវបាទឡៅចន្ទ្រាបង្គោលកោបាត់មិញបាទអាកាសមាសសម្រាប់ឡៅចន្ទ្រាបាទពេលនេះតាមលេណាចាត់ឆ្នាំមកចំបាទឡៅចាំតែម្ដងបាទមកយកមិនឯងលៀងបាទយកមើលប្រងកណ្ដាលបានយកកណ្ដាលនេះតែយឺតយឺតតែចាំបានបាទទេយឺតទៅចាំបានThank you.
ơn quá đấy. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.